អេខ្ញុំសួរឯងតិចមើលកូននេះឯងរាល់ថ្ងៃនៅរៀនចប់នៅហើយបើរៀនចប់ហើយគេធ្វើការងារគេប្រាក់ខែមួយខែណាដោយសារអីខ្ញុំឃើញកូនគេកូននេះឯងវ័យប្រហែលគ្នាហ្នឹងតែកូននេះឯងខ្ញុំមិនដែលឃើញនៅផ្ទះសោះ យប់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 ស្ងាត់មិននៅផ្ទះព្រោះខ្ញុំចេញរកស៊ីរកស្នេហាខ្ញុំរក money ពេលដែលឯកាត្រូវការតែនារីពេលពេលដែលឯកាត្រូវការតែនារីយប់ស្ងាត់មិននៅផ្ទះព្រោះខ្ញុំចេញរកស៊ីរកស្នេហាខ្ញុំរក money ពេលដែលឯកាត្រូវការតែនារីពេលពេលដែលឯកាត្រូវការតែនារីគ្រប់យ៉ាងប្រៀបដូចជាអញ្ចឹងដោះស្រាយបញ្ហារែងឲ្យកុំតន់កាំងបើសិនអ្នកនៅទុនខ្សោយបើសិនអ្នកនៅភាំងភាំងបើសិនអ្នកនៅអញអញឈើនេះនឹងដួលក្រាំងគ្រាន់តែខ្ញុំហើយក៏សប្បាយនឹងការគិតគ្រប់យ៉ាងវាគ្មានចម្លើយតែនេះហើយគឺជាជីវិតអ្នកមិនអាចកុហកខ្ញុំព្រោះខ្ញុំស្គាល់ហើយការពិតចង់ក្រោយមានតែស្រីក្មេងតែដែលយល់ចិត្តអ្នកមិនតន់ចាស់ទោះមិនស្គាល់ធំស្គាល់ថេងអ្នកមិនយល់សាច់ការជាបញ្ហាកូនក្មេងតស៊ូពីអត់ខ្សត់សន្មត់ថប់សងព្រេងបើមិនតន់ច្បាស់លាស់អ្នកគួរតែចេញវាស់វែងគ្នាមកក្រុមបៀមខ្សាច់បៀមគ្រោះដែលតែមិនប្រយ័ត្នប្រហែសបាត់ធ្លាក់ជ្រោះកាយប្រែកំហុសហើយកុំឲ្យវាកន្លងហួអ្នកឯងគួរតែសិក្សាពីបញ្ហាមនុស្សរស់បដូរពីរឿងជីវិតចូលមករឿងសបាយវិញព្រោះមិនចង់ឲ្យនៅឈឺព្រោះមិនចង់ឲ្យតោមិនអញរឿងខ្លះមិនសម្បើកុំធ្វើមកវាដូចចំណេញដឹងហើយថាមិនចំណាមិនមិនព្រមដកចាញ់ចាញ់នេះយើងលុយយើងលេងនឹង superstar នេះយើងចូលមកនឹងលុយដុល្លារនេះយើងផឹកស៊ីសប្បាយហឺហាយំនេះដែលមកអត់ដែលទៅពិសេសកុំខ្លាចអ្នកណា2 2 5អូមិនចង់និយាយច្រើនខ្ជិលបោស្រាយអធិប្បាយជាដើមងើបឲ្យស៊ីបាយខ្ញុំសប្បាយជាមួយនឹងលុយដែលខ្ញុំរកខ្ញុំចំណាយទៅលើតែស្រីក្មេងពេលដែលនាងក៏លេងចកែខ្ញុំចេះតែចង់បែងចោលអីក៏ដោយដែលខ្ញុំចង់បាននេះគ្មានអ្នកណាគេហ៊ានទៅដើមពុទ្ធោពុទ្ធាំនាងស្អាតតួដូចជាកូនអាកែដងទុកចិត្តមិនបានវាគ្មានអ្វីដែលអាចមករារាំងបងបានឡើយ យប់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 ស្ងាត់មិននៅផ្ទះព្រោះខ្ញុំចេញរកស៊ីរកស្នេហាខ្ញុំរក money ពេលដែលឯកាត្រូវការតែនារីពេលពេលដែលឯកាត្រូវការតែនារីយប់ស្ងាត់មិននៅផ្ទះព្រោះខ្ញុំចេញរកស៊ីរកស្នេហាខ្ញុំរក money ពេលដែលឯកាត្រូវការតែនារីពេលពេលដែលឯកាត្រូវការតែនារី